មនុស្សស្រីកាន់តែខ្លាំងនាងកាន់តែមិនសូវខ្វល់ខ្វាយរវីរវល់ជាមួយរឿងទាំងនេះមនុស្សជាច្រើនតែនិយាយថាធ្វើជាមនុស្សស្រីគឺរមែងពឹងទៅលើការជួយពីមនុស្សដែលស្រឡាញ់នាងឬពីគ្រួសារតែធៀបពិតមនុស្សស្រីរឹងមាំនាងមិនដែលពឹងចង់បានអ្វីពីអ្នកណាឡើយអ្វីដែលនាងចង់បាននាងត្រូវការនាងនឹងខិតខំប្រឹងប្រែងរកដើម្បីផ្ដល់ឲ្យខ្លួនឯងយ៉ាងណាមិញមនុស្សស្រីខ្លាំងពូកែមិនដែលខ្វល់នឹងយកចិត្តទុកដាក់ចំពោះរឿងទាំងនេះឡើយ1កម្រិតនៃដៃគូមនុស្សស្រីខ្លាំងនាងប្រកាសថាអាចចិញ្ចឹមនឹងមើលថែខ្លួនឯងបានហើយនាងប្រកាសជាមិនខ្វល់រឿងត្រូវការចង់បានដៃគូដែលជាអភិជនជាអ្នកមានឬរូបរាងសង្ហាឬទេមនុស្សដែលអាចចូលមកក្នុងជីវិតមនុស្សស្រីប្រភេទនេះបានតើតែជាមនុស្សពូកែអត់ធ្មត់ចេះតស៊ូជាដៃគូដ៏ល្អរបស់នាងមិនមែនចូលមកធ្វើជាមេឬជាអ្នកដឹកនាំនាងនោះទេមួយវិញទៀតនាងមិនត្រូវការមនុស្សដែលចូលមកក្នុងគ្រួសារជាអ្នកមានទេសំខាន់ជាមនុស្សដែលមានគុណិតទឹកចិត្តនិងចេះគោរពនាងនិងគ្រួសារនាង3សម្ភារៈនិយមមនុស្សស្រីខ្លាំងពូកែនាងប្រហែលជាមិនចូលចិត្តសម្ភារៈនិយមឬប្រកួតប្រជែងផ្នែករបស់ប្រើប្រាស់ប្រែនតុបតែងខ្លួននោះឡើយព្រោះនាងគិតថាការប្រកួតប្រជែងរបស់ទាំងអស់នេះពិតជាខ្ជិះខ្ជាយអត់ប្រយោជន៍ណាស់ណាមួយវាមិនបានបង្ហាញតតែសោះថាតើតើមានរបស់ទាំងនឹងទៅគេហៅថាជាអ្នកមាននោះដែរ4ចំណាយពេលនិយាយពីអ្នកដតីមនុស្សស្រីខ្លាំងពូកែនាងពិតជារវល់ណាស់គឺរវល់ជាមួយនឹងរឿងរបស់នាងខ្លួនឯងអញ្ចឹងនាងប្រកាសជាមិនមានពេលវេលានិយាយពីអ្នកផ្សេងឡើយនាងរត់តាមមិនចូលចិត្តយកខ្លួនទៅនិយាយដល់អ្នកណាមួយវិញទៀតនាងគ្មានពេលច្រណែនគ្នានេះអ្នកណាដែរព្រោះនាងក៏ថានាងខ្លួនឯងខ្លាំងល្អគ្រប់គ្រាន់សម្រាប់ខ្លួនឯងយ៉ាងទៀតនាងក៏មិនចូលចិត្តយកខ្លួនឯងទៅប្រៀបធៀបជាមួយអ្នកដតីដែរ